កាលពីវេលាម៉ោង 5:00 ភ្លឺថ្ងៃទី5ខែឧសភាឆ្នាំ2024នៅក្នុងស្រុកកងពិសីខេត្តកំពង់ស្ពឺមានភ្លៀងនិងខ្យល់កន្ត្រាក់យ៉ាងខ្លាំងនៅក្នុងនោះបណ្ដាលឲ្យផ្ទះជាបរិវត្តចំនួន10ខ្នងត្រូវបានរងការខូចខាតធ្ងន់ស្រាលដោយគ្រោះធម្មជាតិខ្យល់កន្ត្រាក់អញ្ញាធរស្រុកកងពិសីបានដឹងថានៅក្នុងវេលាម៉ោង 5:00 ភ្លឺថ្ងៃកើតហេតុមានភ្លៀងធ្លាក់លាយឡំនឹងខ្យល់កន្ត្រាក់ដែលបានបោកបក់យ៉ាងខ្លាំងមកលើផ្ទះប្រជាពលរដ្ឋស្ថិតក្នុងភូមិត្រពាំងមានឃុំអង្គរកន្ទូចភូមិបាលាំងរាជាភូមិក្រាំងបលីនៃឃុំស្នំក្រពើស្រុកកងវិស័យខណ្ឌកំពង់ស្ពឺបណ្ដាលឲ្យមានផ្ទះប្រជាពលរដ្ឋចំនួន10ខ្នងត្រូវបានរងការខូចខាតផ្ទះទាំងនោះមានរបស់ឈ្មោះណៃសុកលឿនភេទប្រុសអាយុ39ឆ្នាំរលំផ្ទះទៀម4.5 ភូមិត្រពាំងមានខូចខាតទាំងស្រុងផ្ទះរបស់ឈ្មោះឆៃធឿងភេទប្រុសអាយុ53ឆ្នាំរបើកសង្កសី10សន្លឹកផ្ទះទៀម4.5ផ្ទះរបស់ឈ្មោះសំរធីភេទប្រុសអាយុ32ឆ្នាំរបើកសង្កសី15សន្លឹកផ្ទះទៀម5.4ផ្ទះរបស់ឈ្មោះខឹមសុគីភេទប្រុសអាយុ35ឆ្នាំរបើកក្បឿង15សន្លឹកផ្ទះរបស់ឈ្មោះថុយសុកជាភេទប្រុសអាយុ34ឆ្នាំក្បឿង10សន្លឹកផ្ទះថ្ម12.6ផ្ទះរបស់ឈ្មោះណប់ស្រីទូចភេទស្រីអាយុ45ឆ្នាំផ្ទះមួយខ្នងរបើកដំបូលភូមិអង្គកន្ទូចផ្ទះទៀម6.4ផ្ទះរបស់ឈ្មោះយុទ្ធស្រីពេជ្រភេទស្រីអាយុ38ឆ្នាំផ្ទះមួយខ្នងរបើកដំបូលផ្ទះឈើប្រាក់ក្បឿង5.8ភូមិអង្គរកន្ទូចផ្ទះរបស់ឈ្មោះណនស្រីភីអាយុ25ឆ្នាំរបើកក្បឿង10សន្លឹកផ្ទះឈើប្រាក់ក្បឿង8.6ផ្ទះរបស់ឈ្មោះថនភេទប្រុសអាយុ42ឆ្នាំរបើកក្បឿង7សន្លឹកភូមិក្រាំងបលីផ្ទះឈើប្រាក់ក្បឿង6.8ផ្ទះរបស់ឈ្មោះសុកចម្រើនភេទប្រុសអាយុ47ឆ្នាំរបើកសង្កសីដំបូលឃ្លាំងដែកភូមិត្រាំខ្នាអุปតិវៈហេតុនៃខ្យល់កន្ត្រាក់នេះអាជ្ញាធរមូលដ្ឋាននៃស្រុកកងពិសីក៏បានក្រើនរំលឹកដល់ប្រជាពលរដ្ឋបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់ចំពោះគ្រោះធម្មជាតិនេះដោយនៅក្នុងនោះអាជ្ញាធរបានលើកឡើងថាភ្លៀងនឹងចាប់ធ្លាក់រាយប៉ាយនៅគ្រប់ភូមិគ្រប់ស្រុកដោយលាយឡំជាមួយនឹងខ្យល់កន្ត្រាក់កូរន្ទះដែលងាយនឹងបង្កឲ្យមានហានិភ័យជាយថាហេតុពិសេសបង្កឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតមនុស្សសត្វដូច្នេះត្រូវមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ចំពោះឧបទ្វេហេតុគ្រោះធម្មជាតិ។